unless មានន័យថាប្រសិនបើចុចមិនហើយវាជាឆ្នោតមានន័យថាបន្ទាប់ពីវាមាន s គឺ subject មានកិរិយាសព្ទឬក៏កម្មបត្តិអីចឹងទៅជាយើងមើលឧទាហរណ៍អានឹងគេប្រើនៅក្នុងលក្ខខណ្ឌណាប្រសិនបើចុចមិន I will stop going to school unless you give me money ខ្ញុំនឹងឈប់ទៅរៀនប្រសិនបើអ្នកមិនឲ្យលុយខ្ញុំអញ្ចឹងមិនបានដឹងថាមិនដោយសារតែ unless វាមានពាក្យ not ប្រកបនៅក្នុងនឹងហើយន័យវាគឺបដិសេធណា unless you drop out of school បើអ្នកប្រសិនបើអ្នកមិនឈប់រៀនទេ drop out of school មានន័យថាឈប់រៀនប្រសិនបើអ្នកមិនឈប់រៀនទេ I will let you go abroad with me ចាំខ្ញុំឲ្យអ្នកទៅបរទេសជាមួយខ្ញុំណា You can ask me unless you understand អ្នកអាចសួរខ្ញុំបានប្រសិនបើអ្នកមិនយល់អញ្ចឹងពី unless គឺប្រើក្នុងប្រយោគលក្ខខណ្ឌប៉ុន្តែវាបដិសេធសរសេរដាក់នៅខាងដើមក៏បានដាក់នៅបន្ទាប់ពី clause មួយទៀតក៏បានប៉ុន្តែពេលដែលយើងដាក់នៅខាងដើមបងប្អូនទៅចាំថាគឺមានសញ្ញាcommaពេលដែលយើងដាក់បន្ទាប់អត់មានប្រើសញ្ញាcommaទេសរុបមក unless គឺមានន័យថាប្រសិនបើចុចមិន unless you study English you will face difficulties at university បើអ្នកមិនរៀនភាសាអង់គ្លេសទេអ្នកនឹងជួបការលំបាកនៅឯសាកលវិទ្យាល័យហេអញ្ចឹងយើងមិនចាំបាច់ប្រើ if you don't ទេណាយើងប្រើ unless ចឹងមកវាប្រកបនៃបរិយានៅក្នុងនឹងតែម្ដងអូខេយើងសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់អ្នករៀនភាសាអង់គ្លេសជួបគ្នានៅវីដេអូក្រោយ Goodbye see you in the next video